សួស្តីកូនកូនទាំងអស់គ្នាជួបជាមួយលោកគ្រូទៀតហើយនៅមេរៀនទី41ម្ដាយឪពុកខ្ញុំមេសូតបតកាកតិឥឡូវកូនពិនិត្យមកមើលរូបភាពរូបភាពនេះគឺជារូបភាពមុខរបរម្ដាយឪពុកអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរកូនទាំងអស់គ្នាមកធ្វើការសូត្រមេសូតរបស់យើងជាមួយលោកគ្រូតោះចាប់ផ្ដើម ខ្ញុំគោរពម៉ែធ្វើការគ្មានលហែថែទាំគ្រួសារដេបាក់បោកគក់ចំអិនអាហារមើលសំកិញ្ការក្នុងគេហាងឋានខ្ញុំគោរពពុកទទួលបន្ទុកគ្រួសារសុខសានធ្វើស្រែចំការពុំគិតនឿយប្រានរកប្រាក់កាសបានចិញ្ចឹមកូនចៅ បាទបន្ទាប់ពីបានសូត្រជាមួយលោកគ្រូមកកូនសូត្រដោយខ្លួនឯងឲ្យបានច្រើនដងច្រើនសារដើម្បីឆាប់ចេះឆាប់ចាំហើយកូនពុំទាន់បានចុច Subscribe កូនចុច Subscribe ចុចជាវចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅមេរៀនថ្មីថ្មីពីលោកគ្រូហើយកូនចុច Like ម្នាក់មួយសូមអរគុណ។